យុវជនពីរនាក់ជាប់ចោលពីបទលួងលោមក្មេងស្រីអាយុ14ឆ្នាំម្នាក់រំលោភបានសម្រេចពីខេត្តប្រសេនុជនសង្ស័យពីរនាក់ត្រូវកំឡុងសមត្ថកិច្ចស្រុកប្រៃនុបធ្វើការចាប់ខ្លួនជាប់ពាក់ព័ន្ធពីបទរំលោភសិបសន្តិវៈលើក្មេងស្រីអាយុ14ឆ្នាំម្នាក់ដែលមកពីខេត្តកំពតស៊ីឈ្នួលជ្រុលស្រូវកាលពីវេលាព្រឹកថ្ងៃទី10ធ្នូឆ្នាំ2014ឋិតនៅក្រុមប្រាំពីរភូមិត្រពាំងឈូកឃុំជើងគោស្រុកប្រៃនុបខេត្តប្រសេនុ ប្រភពបានឲ្យដឹងថាជនសង្ស័យដែលគាត់ខ្លួនមួយឈ្មោះអង្គតៈអាយុ21ឆ្នាំនិងពីរឈ្មោះមេងហ៊ីងអាយុ18ឆ្នាំមានទីលំនៅនៅក្នុងភូមិកើតហេតុខាងលើចំណែកក្មេងស្រីរងគ្រោះអាយុ14ឆ្នាំមានទីលំនៅនៅក្នុងភូមិត្រពាំងរាំងឃុំអង្គរមាសស្រុកដងតុងខេត្តកំពតប្រភពបន្តថាក្មេងស្រីរងគ្រោះរួមជាមួយនឹងឪពុកម្ដាយនិងប្អូនតូចៗបានមកពីស្រុកកំណើត6 7មកហើយដើម្បីមកស៊ីឈ្នួលជ្រោតស្រូវហើយក៏បានសុំផ្ទះឪពុកម
ដែលមានការប្រកាសថាជនសង្ស័យឈ្មោះមេងហ៊ីង ក៏ទៅសាសងរហូតត្រូវរើគ្នាក្បែរអណ្ដូងនោះតែម្ដងចង់ជ្រាបអំពីព័ត៌មានបច្ចេកវិទ្យាថ្មីៗលោកអ្នកអាចស្វែងរកតាមរយៈកាសែតកោះសន្តិភាពដែលមានចេញផ្សាយនៅថ្ងៃសុក្រប្រចាំសប្ដាហ៍